ុបោសាទគឺមកយើងកុំបរិថាចាយលុយកុំចាយអស់ពេកហើយស្រឡាញ់កូនកុំស្រឡាញ់អស់ពីចិត្តពេកយ៉ាងណាពេកចាស់ទៅនឹងជឿច្រើនទៅរៀនជាទីហើយនឹងគូបាតដល់គេណាចាយលុយកុំចាយអស់ពេកហើយស្រឡាញ់កូនកុំស្រឡាញ់អស់នេះគឺសុំចំណានកូនដល់ញាតិញោមចាំចំណាំពោដល់ញាតិញោមអញ្ចឹងដោយមានរឿងមួយការដែលឪពុកម្ដាយខំណាស់ខំថ្នមខំបៃបាច់តើកូនប្រុសស្រីចំនួន2នាក់ណាអីសតកូនប្រុសញាតិញោមសតកូនប្រុសចាតាពេលឪពុកម្ដាយខំណាស់ខំថ្នមខំបៃបាច់តាំងពីតូចមកណាស់តាំងពីតូចឯនៅឡើយតាពេលធំចឹងទៅម្ដាយឪពុកនៅក៏នឹកឃើញថាខ្លាចពេកចាស់ជរាណាញោមខ្លាចចាស់ទៅអត់មានពីណាមើលពីណាថែពីណាតងមេណាអត់មានតារាពេកអត់មានចឹងទៅក៏ស្រាប់តែអើកូនហ្នឹងយកណាគូសកលអាយគូសកលនឹងមានចិត្តទេញោមមានចិត្តដែរអបជាបច្ចុប្បន្ននេះគឺថាមួយទៅសៀមរាបទៅខ្លះទៅបាយបែតទៅណាវិបាកណាញោមហើយមកដែរនៅកំពង់ស្ពឺអានេះគឺឧទាហរណ៍ណាញោមឧទាហរណ៍តើឧទាហរណ៍ដើម្បីនឹងឲ្យញោមពិចារណាតាទីវិតាពុកម្ដាយនឹងក៏ស្រឡាញ់កូនគ្រប់គ្រប់គ្នាមិនថាកូននឹងអាក្រក់មិនថាកូននឹងល្អទេណាតែតែខំពុះតែតែខំពីរកឧបសគ្គទាំងឡាយណាដើម្បីឲ្យកូននឹងបានធូរធាររូបរាងមានជីវិតកុំឲ្យកំសត់ដូចជារូបគាត់អញ្ចឹងហើយភ័យខ្លាចគាត់នឹកឃើញថាបើសិនជាកូនអត់មានអត់ធូរធារទៅបាក់ដល់ឯងចាស់ណាឲ្យកូននឹងយកពុទ្ធិកោតរពេលកូនកូនយកគ្នាទៅមិនបងវិចិត្រពុកម៉ែពុកម៉ែចឹងណាញោមកាលពេលពុកអស់ពីពុកម៉ែអស់ពីពុកម៉ែមានកូនដែរអាកូនទី1ក៏មានកូនស្រីអាកូនទី2នឹងក៏មានកូនស្រីមានកូនប្រុសអាម៉ែឪចិត្តតែលើចិត្តតែណាយហើយញោមម៉ែឪចិត្តតែលើចិត្តតែណាយមិន
ងមួយឆ្នាំមកម្ដងតែយូរយូរទៅ2ឆ្នាំមកអត់មកអើតទេហើយម្ដាយនឹងក៏ចេះតែណាក់ចេះតែនាំចេះតែថែឪពុកម្ដាយនឹងគ្នានឹងគិតយូរយូរទៅក៏ទៅលេងណាញោមណាក៏ទៅលេងកូនអទាំងពីរហើយមិនមែនដឹងថាកូននឹងចិត្តអក្រក់ដល់ឬខ្លួនណាញោមណាងាយដោយសារតែគេនោះគេមានកូនគេណាគេបំពេញនៅកូនគេគេណាក់គេណោមកូនគេបាទខ្លួនឯងនេះយូរយូរទៅគេបោះបង់ចោលណាបោះបង់ចោលអពុកម្ដាយនឹងក៏ខំលុបខំដូរខំជ្រះស្រឡះលុបដៃណាអ្នកដើម្បីនឹងទៅជាមួយកូនឲ្យកូនបានសុខបានចម្រើនមានអីញោមចាស់ជរាទាំងពីរណាងាយតើណាញោមណាតើណាតើណែណាទាំងពីរនឹងញោមគិតមើលឥឡូវពេលទៅដល់អាកូនបងតាម៉ែចាស់ហើយមានអ្នកណាគេនៅមើលទេឥឡូវម៉ែខំលក់ដីលក់ស្រែលក់កាអស់ហើយដើម្បីនៅជាមួយកូនហើយម៉ែបាល់នៅថាពិការឲ្យកូនចឹងទៅតែដល់ពេលគាត់ឲ្យឃើញញោមគាត់ឲ្យឃើញចឹងទៅលុយកាត់នឹងឯងកូននឹងក៏ត្រេកអរសប្បាយចិត្តណាស់ឃើញម៉ែឃើញឪមានលុយមានកាក់នឹងតាមទីបំផុតទៅគិតយូរយូរទៅម៉ែម្ចាស់ចឹងគិតទៅតែលុយនេះប្រហែលជាមើលគាត់តែមើលគាត់នឹងអស់បាត់ហើយអត់បានថែទាំកូនឯងផងណាស់ហើយពួកគាត់អស់ដីអស់ស្រែហើយតែយកលុយទៅចូលមើលតែគាត់អស់លុយបាត់មិនគាត់ចាស់ជរាអញ្ចឹងក៏គិតថាអរេព្រះសាគ្រាជាមួយប្តីប្រពន្ធហ្នឹងនឹងដល់ទៅពាក្យសាអញ្ចឹងទៅថាឥឡូវយើងចែកគ្នាទៅណាយើងយកអូវមែនយូមិនដឹងហ៎មិនបានថាយកអូវហ៎មិនដឹងថាអាបងយកអូវហ៎យូដឹងហ៎ដឹងអត់ដឹងអត់ណាបើសារតែអូវអត់មានឈឺអូវនៅរឹងមាំណាស់ហ្នឹងហើយអញ្ចឹងអាបងវាយកទៅឥឡូវមកឯងតើនៅថាប្អូននៅខ្ញុំនៅជាមួយឪហើយម៉ែនោះជូរីញោមធម្មតាមនុស្សស្រីណាមានជូរីនេះមានជារៀននោះហើយខ្លាចនៅអ៊ូចិនអ៊ូចុះទៅមិនបានណាញោមណាមានរឿងមានហេតុវាមានផលអញ្ចឹង
អរពេលចឹងទៅអាបនហ្នឹងក៏យកម៉ែហ្នឹងទៅឲ្យអាប្អូនអាប្អូនហ្នឹងសួរទៅរកនៅម៉ែនៅឯណាហើយអូននៅផ្ទះបងហ្នឹងឲ្យម៉ែមកនៅណាចែកគ្នាយកចែកគ្នាអើធម្មតាទេញោមចែកគ្នាឲ្យបាយទឹកនំចំណីក្តីអីក្តីហ្នឹងណាដូចគេមិនសូវគិតមិនសូវគូណាណាឯជួនកាលទៅអពុកម្ដាយទួជាកូនប្រុសស្រីខំថែខំទាំយ៉ាងណាក៏សេចក្តីសុខរបស់គាត់នឹងអត់ស្បាយចិត្តទេមែនទេញោមមានតើអត់ស្បាយចិត្តទេមានដឹងទេណាដោយសារតែពេលដែលគាត់គ្រប់រូបរាងមានជីវិតជាមួយគ្នាដែលបែកគ្នាណាមិនដែលបែកគ្នាហើយដូចញោមអញ្ចឹងដូចបច្ចុប្បន្នអញ្ចឹងណាអាមួយនៅសៀមរាបអាមួយនៅតាកែវអញ្ចឹងទៅហើយអាកូននៅភ្នំពេញក៏បាក់នៅខេត្តកំពង់ស្ពឺលោកកំពង់ស្ពឺតែដល់ពេលអញ្ចឹងទៅម៉ែនោះនៅសៀមរាបអូននោះនៅតកែវនៅអាកូនបងនៅនៅមើលអូណាខែតងបែកទឹកមួយថ្ងៃទៅឆ្ងាញ់ទៅមួយថ្ងៃទៅឆ្ងាញ់ទៅណាញោមតែមកពេលយូរយូរទៅបែកតែឆ្ងាញ់បាត់ហើយសារអីមើលហើយសារពុកនឹកអីមើលណាដឹងទេពុកនឹកអីពុកនឹកម៉ែនឹកគូស្វាមីប្រកបហ្នឹងតាំងពី30-40 ឆ្នាំមិនដែលណាបែកគ្នាឡើយខំប្រឹងខំតែដើម្បីឲ្យកូនដល់ឲ្យពីកូនមានកូនមានចៅតែមកបែកមកបែកម៉ែឪឪនោះឃើញបែកឆ្ងាញ់ឪនោះឃើញអោបឆ្ងាញ់ឃើញកូនវាចុះយូរយូរនឹកឃើញម៉ែសិនម៉ែឯងប្រពន្ធឯងទាំងដូចឯងអត់ទេចឹងណាញោមអញ្ចឹងដល់តែពេលយូរយូរលែងបាយលែងកាដែលឆ្ងាញ់លែងឆ្ងាញ់ហើយហើយសារតែឪពុកនឹកម៉ែម៉ែនឹងវាចឹងដែរនៅសៀមរាបមិនកងវាឆ្ងាញ់អើយខសាច់ជ្រូកណាខមន់ញ៉ាំនៅណាទូឆ្ងាញ់ណាកូនឆ្ងាញ់ណាអូនណាពេលឆ្ងាញ់យូរយូរយូរនឹកឃើញពុកនឹកឃើញគ្រួសារគាត់ឃើញពុកគាត់នោះពុកឯងដឹងមិនទេតែឯងដឹងមិនទេនៅកូនបងនឹងបាត់អីហូបអត់ទេអញ្ចឹងយូរយូរអត់ទៅអស់ឃើញទេអញ្ចឹងទេកូនប្រុសស្រីទាំងឡាយមិនមិនកុំបែកទុំបាត់ណាលោកកុកអ្នកម្ដាយយើងណាបើថាធួព្រះអង្គថាអនិច្ចំទុក្ខអនត្តាបបាយតែវាបាយហើយវាមិនអាចចាំគ្នាបានទេដែលសំខាន់តែគាត់នៅរួចទាំងពីរយើងក៏បបាយបាក់គាត់ណាតនេះញោមណាងាយទូជាអត់ក្តីទូជាមានក្តីយើងក៏បបាយបាក់គាត់មកកុំនិយាយអំពីពុកស្រឡាញ់ម៉ែកងពីស្រឡាញ់ម៉ែស្អប់ពុកណាពួកពុកម្ដាយម៉ែឲ្យយើងស្រឡាញ់គ្នាណាចាក់ចុះឡើងចាក់ចុះឡើងដើរចេញទៅនៅក្នុង
ត់ហើយហ្នឹងហ្នឹងហ្នឹងគឺរឿងគឺកូនតំចែកឪពុកគ្នាហ្នឹងតែនេះសូមអរផលពីជនយុបតីទីម៉េចទីការត្រាក់ការថ្នមការថែទាំឥឡូវក៏គប់យើងផងកុំបែកបាក់មេនិគាត់នៅរួនណាពិបាកណាស់ណងាយគាត់នៅកន្លែងណានៅសុខនៅស្រួលជាមួយគ្នាហើយគាត់នៅជាមួយគ្នាទៅពិបាកពិបាកអីយ៉ាងម៉េចក៏យើងឧបត្ថម្ភគាត់ទៅមានបាយទឹកនំចំណីត្រីសាច់អីទាំងឡាយនឹងយើងជូនគាត់តើណាអនុមោទនាសម្បអនុមោទនាបុណ្យអនុមោទ